លោកអ្នកនាងជាទីមេត្រីផ្ទះជញ្ជាំងស្លឹងធ្លុះធ្លាយកូនប្រុសទាំងពីរអាចរៀនចប់សាកលវិទ្យាល័យអ្នកស្រីត្រីដាណាលើកទឹកចិត្ត1000ដុល្លារដល់ឪពុកម្ដាយនៅថ្ងៃទី30ខែកញ្ញាឆ្នាំ2022នេះយោងតាមเพจ Facebook ផ្លូវការរបស់អ្នកស្រីត្រីដាណាបានបង្ហោះរូបភាពជាច្រើនឲ្យឃើញអំពីសកម្មភាពដែលកូនប្រុសទាំងពីរនាក់ក្រាបសំពះឪពុកម្ដាយថែមទាំងយកសញ្ញាបត្រយកមកប្រគល់ជូនឪពុកម្ដាយជាមួយនឹងផ្ទះដែលធ្លុះធ្លាយជញ្ជាំងបាំងស្លឹងធ្វើឲ្យគ្រប់គ្នាក្តុកក្តួលជាស្ដែងអ្នកស្រីត្រីដាណាក៏បានបង្ហោះភ្ជាប់ជាមួយ caption បែបនេះថាផ្ទះជញ្ជាំងស្លឹងស្ទើរធ្លុះធ្លាយតែកូនប្រុសទាំងពីរអាចរៀនចប់នៅសាកលវិទ្យាល័យសរសើរការតស៊ូរបស់ប្អូនទាំងពីររឹតតែរំភើបចិនការលះបង់របស់ឪពុកម្ដាយពួកគាត់ជីវិតកើតមកវាសនាខុសគ្នាតែយើងមិនមែនបែបនេះរហូតទេយើងអាចកែប្រែវាសនាបានកុំប្តីផ្ដួលទៅតាមភាពលំបាកត្រូវតស៊ូជំនះភាពលំបាកនៅពីក្មេងខំប្រឹងរៀនសូត្រស្វែងរកចំណេះទើបអាចជួយខ្លួនឯងគ្រួសារនិងសង្គមជាតិបានពេលវេលាសម្រាប់មនុស្សម្នាក់ម្នាក់នឹងដើរកាន់តែលឿននៅពេលពេញវ័យចេះគិតចេះពិចារណាប៉ុន្តែបើយើងភ្ញាក់ខ្លួនពេលនោះក៏រៀងជ្រុលពេលខ្លះទៅហើយបន្ទាប់ពីឃើញផុសអ្នកស្រីត្រីដាណាហើយក៏មានប្រិមិត្តជាច្រើនសៀចែករំលែកដើម្បីឲ្យដឹងដល់សមីខ្លួនក៏ដូចជាលោកពូអ្នកមីងដែលជាឪពុកម្ដាយរបស់បងប្រុសទាំងពីរអ្នកនេះផងដែរជីវិតគឺជាការតស៊ូជាការពិតណាស់បងប្រុសទាំងពីររូបទោះបីជាពួកគាត់ក្រីក្រលំបាកប៉ុន្តែគាត់មិនប្តីផ្ដួលលើវាសនារបស់គាត់ឡើយគាត់បានតស៊ូខិតខំរៀនសូត្ររហូតដល់ចប់ទទួលបានសញ្ញាបត្រមកប្រគល់ជូនឪពុកម្ដាយនេះហើយគឺជាអ្វីដែលឪពុកម្ដាយចង់បានទោះបីជាពួកគាត់ក្រីក្រលំបាករស់នៅផ្ទះយ៉ាងចាស់យ៉ាងធ្លុះធ្លាយបែបណាក៏ដោយក៏គាត់ខំប្រឹងរកប្រាក់ដើម្បីឲ្យកូនរៀនចប់ខ្លាយជាមនុស្សល្អជាទំពាំងស្នងឫស្សីសម្រាប់ប្រទេសជាតិដោយឃើញការខិតខំតស៊ូសរសើរដល់ទឹកចិត្តឪពុកម្ដាយរបស់ពួកគាត់ពេលនេះអ្នកស្រីត្រីដាណាក៏ប្រកាសនឹងជួយឧបត្ថម្ភថវិកា1000ដុល្លារដល់ពួកគាត់ផងដែរចាអរគុណច្រើនបងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា